រីងរៃដួងចិត្តមិនតបសោកពេលជីវិតសូមអូនអាណិតមេត្តាបងផងរៀងសូមការខ្លួនរួមរស់ជាគូប្រ អូនមិនស្ដាយទេពីថាស្នេហាតែយើងតែមិនស្គាល់គ្នាសូមបងទៅតកុំបងខំបាទអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមានប្រភេទ graphic ណា digital បងប្អូនណាសម្រាប់បងដែលគាត់ប្រើ crossover ណាប្រើ crossover analog ធម្មតាហើយក៏ប៉ុន្តែពេលដែលគាត់ប្រើEQ ណាធម្មតាវាធ្វើឲ្យពិបាកណា EQ ធម្មតាតែពេលយើងលេងហើយច្រឡំដៃអីចឹងទៅណាវាអាចធ្លាក់សំឡេងអីចឹងទៅអញ្ចឹងយើងបានចេញមកសេរីនេះសម្រាប់បងដែលគាត់ត្រូវការ model ដែលប្រើ digital សេវទុកក៏បានពេលដែលផ្លិចអីគឺយើងណា search មើលទៅគឺឃើញនៅក្នុងគ្រឿងវាទាំងអស់ហើយការប្រើប្រាស់គឺស្រួលណាស្រួលខ្លាំងមែនតើណាស្រួលហើយបើវិធីប្រើប្រាស់ចាំបងប្អូនណាធ្វើមកវីដេអូទៀតណាសម្រាប់បងដែលគាត់ចេះប្រើហើយពេលដែលបងប្អូនសលេងតាណាដែលលើសខ្វះអីគឺវាឃើញខាងក្នុងនឹងបដ ாய் ស្រួលបើខ្ញុំសាកឲ្យមើលណាហើយនេះបងប្អូនតាណាដែលលើសយើងចង់ខាត់ស្រួលបដ ாய் ខ្លួនអូនជាស្រី តានេះលើសមែនអត់ចាំមើលតានឹងលើសខ្ញុំខាត់តានឹងបងប្អូន 1.25K ឥឡូវខ្ញុំត្រូវខាត់កន្លែងដែលលោតក្រហមនៅជារៀងវាមកលើសមិញខ្ញុំខាត់ទៅនឹងចេញឥឡូវខ្ញុំទម្លាក់បាទឥឡូវតោះយើងស្ដាប់មើល 1.5K នេះគឺវាបានធ្លាក់ហើយបងប្អូនឃើញទេចឹងសេរីនេះគឺអែមែនតើស័ក្តិសមសម្រាប់បងបើយើងប្រើ analog ធម្មតានេះហើយពេលដែលយើងដាក់ជាមួយ graphic ណា digital នេះគឺចេញមកសលេងដូចប្រភេទ crossover digital អញ្ចឹងគឺសលេងវាណែនល្អណាល្អបដ ாய் បងប្អូនណានៅច្បាស់ល្អបដ ாய் ចេញមកគឺអែបដ ாய் ស្រឡះ clear ស្អាតបដ ாய் បងប្អូនណាដូចយើងចាក់ជាស្ដែង ពេលដែលយើងមានវេហើយគឺសលេងលេងបែកហើយយើងប្រើ crossover ហើយយើងចកត្រូវការតម្លើងសលេងប៉ុណ្ណាឯងគឺបានបើស្ទើរអីតម្លើងបានសម្រាប់graphic digital នេះបងប្អូនធ្លាប់ឃើញពួកកញ្ចក់ស្មើអាហ្នឹងគឺធូរថ្លៃទេក៏ប៉ុន្តែសេរីនេះគឺ grade A ដែលខ្ញុំកំងមកពីក្រុមហ៊ុនហើយហ្នឹងហើយគឺជា brand របស់បងប្អូនកែអូយ៉ូអានេះគឺមាន model EQ ណា31 Pro ហើយនឹងខាងក្រោមនេះគឺ2ជាន់ EQ 231 Pro បងប្អូនអញ្ចឹងបើបងប្អូនចង់បាន2ជាន់ណាយកខាងក្រោមនេះទៅតម្លៃវា145ហើយខាងលើនេះតម្លៃវាត្រឹមតែ$95ទេបងប្អូនសម្រាប់បងប្អូនដែលគាត់លេងបាសអាជីវកម្មបាសកាយគឺយើងដាក់ត្រឹមតែលើនេះគឺសំឡេងវាគឺល្អខ្លាំងមែនតើណា95នេះបើយើងប្រៀបធៀបជាមួយ analog អាដែលយើងប្រើនឹងដៃទាញចង្កឹះហ្នឹងគឺវាសំឡេងវាល្អជាងឆ្ងាយមែនតើបងប្អូនណាដាច់ស្រឡះបដ ாய் ណាចេញមកគឺច្បាស់ល្អមែនតើសម្រាប់ពុកម៉ែបងប្អូនណាចង់បានអាចតាក់ទងមកកែអូយ៉ូបានអរគុណច្រើនជំរាបលាតោះមកមើលវិធីប្រើ graphic digital របស់គ្នាណាអញ្ចឹងខ្ញុំនឹងប្រាប់តែមួយបងប្អូននឹងយល់ទាំងពីរហើយហ្នឹងហើយ
ស្រួលទេក៏តែដោយសារខ្ញុំតែឯងចឹងខ្ញុំពិបាកកាន់បន្តិចហ្នឹងចឹងអានេះគឺមួយជាន់ហ្នឹងហើយចឹងបងប្អូនចង់ control ទៅលើមួយណាមួយចឹងបងប្អូនចុចទៅនេះមកហ្នឹងហើយមូលវាទៅនេះឃើញអាកន្លែងតនិច load ដែរឃើញទេនេះតនិចនេះដែល load ហ្នឹងចឹងយើងចង់តឡើងតាណាឥឡូវឧទាហរណ៍ថាកន្លែង200នេះណា200ហ្នឹងកន្លែង load ទឺតហ្នឹងខ្ញុំមកចាប់ខាងនេះពឹបនេះឃើញទេឡើងឃើញទេយើងមូលឡើងទៅណែចង់ឡើងគប់ឬក៏បណ្ណាដល់ចំណុចក្រហមឬក៏បណ្ណាដែលបងប្អូនត្រូវការណែនេះហើយចឹងយើងចង់ទៅមុខទៀតចឹងយើងមូលខាងនេះហ្នឹងហើយមូលខាងនេះហ្នឹងហើយយើងឆ្លាញ់តាណាណែឆ្លាញ់800នេះតឡើង800ហ្នឹងទៅនេះមូលពឹបហ្នឹងហើយចឹងគឺវាងាយស្រួលចឹងខ្ញុំប្រាប់តែឥឡូវនេះអាក្រោមក៏បងប្អូនយល់ដែរចឹងយើងឆ្លាញ់តាណាទៀតណែចឹងឆ្លាញ់ 20Hz នេះណែអញ្ចឹងត្រូវ 20Hz ហ្នឹងហើយយើងមកមូលខាងនេះមកណែចាំផ្លែតអូវាមកនេះវិញវាលើសណែអញ្ចឹងយើងទៅ 20Hz វិញនេះឃើញទេខ្ញុំតឡើងនេះឃើញទេណែអញ្ចឹងវាងាយទេបងប្អូនណែអញ្ចឹងបងប្អូនយល់ហើយអាត្រង់ហ្នឹងអញ្ចឹងតនឹងយល់ហើយបើបងប្អូនខាង A ណែឧទាហរណ៍ថាខាង A ណែស្ទើរសំឡេងណែខាង A ខាងស្ដាំដៃនេះស្ទើរសំឡេងបងប្អូនមិនបាច់ប៉ះអីទេមកមូល volume នេះពឹបនេះឃើញទេនេះចង់បានប្រមាណណែអាហ្នឹង gain របស់វាអញ្ចឹងណាខាង gain របស់ខាង A អញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងត្រូវការប្រមាណនេះ standard យើងដាក់90ចេះទៅណែអញ្ចឹងអានេះឧទាហរណ៍ថាខាងនេះខាង B ណាដូចវាមានឆ្វេងស្ដាំ stereo វាអញ្ចឹងណាចានេះខាង B អញ្ចឹងបងប្អូនត្រូវការប្រមាណ90ដូចគ្នាអញ្ចឹងយើងមូលទៅនេះហ្នឹងហើយហ្នឹងហើយហើយពេលដែលបងប្អូនសេរីត្រូវហើយណែស្រឡាញ់សលេងដែលយើងចង់បាននឹងហើយបងប្អូន save នេះឃើញពាក្យ save នេះទេណាចុចវាពឹបណាអញ្ចឹងបងប្អូនចង់ save ទៅដាក់លេខ1ហើយចុច save ទៅគឺវានឹង save ទៅលេខ1ហើយឬក៏បងប្អូនចង់ save ទៅលេខប៉ុន្មាននៅលេខ2លេខ3លេខ4លេខដល់លេខ10បងប្អូនអញ្ចឹងយើង save បានច្រើនរបបណាថ្ងៃណាមួយបងប្អូនមានគេមកចុចលេងឬក៏ភ្លេចអីចឹងទៅយើងគ្រាន់តែយើងឆែកអាកដាលនេះណាចូលឆែកមកពឹបណាឧទាហរណ៍ថាយើងដាក់ត្រូវលេខ1ណាអញ្ចឹងយើងមូលលេខ1ណាណាមូលលេខ1ចាំផ្លែតណានេះឧទាហរណ៍ថានេះលេខយើង save ទៅលេខ2អញ្ចឹងយើងចុចកន្លែងហ្នឹងទៅណាពឹបវានឹងឡើងអូតូណាហើយនេះគឺយើងចង់ប្រើ EQ ឬក៏ប្រើ direct ចេញពី mixer មកសលេង direct scene វាអញ្ចឹងណាអញ្ចឹងបើថាយើងចុច EQ យើងចុចកន្លែង EQ នេះពឹបវានឹងឡើងហើយហ្នឹងហើយមួយទៀតបងប្អូនអាក្រោមនេះគឺការប្រើដូចគ្នាបងប្អូនទាំងអស់គ្នាណាខ្ញុំដៃមួយរៀងពិបាកប្រើបន្តិចហ្នឹងហើយអានេះគឺគ្រាន់តែអាក្រោមនេះគឺវា2ជាន់វាមាន hertz របស់វានេះណាមាន 20Hz ណា 250Hz ហ្នឹងហើយមួយទៀតកន្លែង link បញ្ចូលគ្នាបងប្អូនចង់ឧទាហរណ៍ថាបងប្អូនចង់ control ទៅលើមួយណាណាជីវារត់ទាំងពីរឃើញទេពេលដែលយើងដាក់ link នឹងហើយគឺវារត់ទាំងពីរតែបើថាយើងអត់ដាក់ភ្ជាប់ link នឹងទេគឺវារត់តែមួយទេឃើញទេណាយើងមូលលើស៊ីលើមូលក្រោមស៊ីក្រោមឃើញទេហ្នឹងហើយយើងចង់តឡើងគឺយើងនេះមូលខាងនេះដូចគ្នាអញ្ចឹងហ្នឹងហើយនេះឃើញទេតែបើថាយើងចង់មូលឡើងទាំងពីរយើងចុចកន្លែង link នឹងទៅហ្នឹងហើយយើងមូលទៅនេះស៊ីទាំងពីរឃើញទេអញ្ចឹងវាងាយស្រួលឆ្វេងស្ដាំហ្នឹងហើយអញ្ចឹងវិធីប្រើវាមានតែប៉ុណ្្នឹងឯងហ្នឹងហើយគឺស្រួលមែនតើហ្នឹងហើយយកទៅដាក់លឺក្ដិលបដ ாய் ណាហើយពេលដែលសំឡេងវាលឹះខ្វះត្រង់ណាឯងបងប្អូនមើលទៅណាយើងបន្ថែមបន្ថយទៅតាមនឹងទៅណាវិធីប្រើវាមានតែប៉ុណ្្នឹងឯងណាអត់មានអីស្មុគស្មាញច្រើនទេណាអានេះគឺដូចគ្នាហ្នឹងហើយមាន EQ ណាយើងចង់save វាទុកណាយើងចង់ឆែកវាគឺវាមាននៅខាងក្នុងនឹងស្រេចណាអញ្ចឹងបងប្អូនណាចេះតែប៉ុណ្្នឹងគឺចេះបាត់ហើយណាអត់មានអីច្រើនទេហ្នឹងហើយអរគុណ